មួយឮថាជេរកងតបឥឡូវគេយកទៅវាស់កម្ពស់អត់ទេអត់អនុញ្ញាតបានទេបើមិនតន់យកទៅវាស់កម្ពស់ត្រូវតែយកទៅវាស់កម្ពស់រឿងអីគ្រាន់តែរឿងទូរស័ព្ទទៅជេរកងតបប៉ុន្តែឮថាគេយកទៅវាស់កម្ពស់ហ่ะយកទៅវាស់កម្ពស់มันអាចបង្ើយកតាយបានទេហេតុអីបានស្ត្រីហាក់ដូចជាការប្រមាថកុំថាឡើយគាត់ជាកងទ័ពសូម្បីតែគាត់ជាអ្នកកម្មករសំដងម្នាក់ក៏មិនត្រូវជេរប្រមាថគាត់របៀបនេះដែរជេរប្រមាថគាត់មិននេះណាมันអាចទេហើយខ្លួនជាស្ត្រីខ្លួនជាស្ត្រីអញ្ចឹងទេពីថ្ងៃទៅទៅហើយសូមឲ្យក្រសួងព័ត៌មានមើលឲ្យច្បាស់តាមបញ្ចប់តាមបញ្ចប់